ស្រស់ស្អាតថតព្រីវេឌីងដោយឡែកទៀតសោតក្រោយសាងស្នេហ៍មកជាយូរហើយដែរនោះស្រាប់តែនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2022ចាំច័ន្ទនឹងគូស្នេហ៍បរទេសម្នាក់នោះបានដឹកដៃគ្នាទៅទិញផ្ទះវីឡាមួយកន្លែងដែលកំពុងតែសាងសង់ជិតរួចរាល់ពេលនេះបានជិតៗ 70% ទៅហើយហើយឆ្លៀតអមនឹងសារមួយឃ្លាថាទំនេរឆ្លៀតមកមើលផ្ទះលំហែកាយនៅសៀមរាបជាមួយហានីមិនមានផ្ទះធំដូចគេទេតែយើងធ្វើអ្វីទៅតាមអ្វីដែលយើងមាន។